ក្របីផ្អល់រត់ចូលឡានដឹកត្រីនៅស្រុកពីមរនៃខេត្តព្រៃវែងសមត្ថកិច្ចខួតឡានទុករហូតដល់ខូចត្រីជាង5តោនបងប្អូនជាទីគ្រប់ប្រាប់អានត្រីជាង5តោនត្រូវបានខូចបាទដោយសារតែងាប់ហើយនៅក្នុងករណីនេះផងដែរធ្វើឲ្យម្ចាស់ត្រីដែលជាអាជីវកម្មលក់ដូរបាទចំពោះបញ្ហានេះក៏ប៉ុន្តែមានការបរិយ័យព្រួយបារម្ភដែលគាត់នឹងខាតលុយមិនចេះតិចនោះទេ ហើយចំពោះករណីខាតលុយដោយសារតែបញ្ហាបាទសមត្ថកិច្ចខ ੜ ទុកនៅពេលដែលរថយន្តបើកបុកបាទក្របិយរបស់ប្រជាពលរដ្ឋក្របិយមួយវងមានប្រមាណជា50កម្មាលដែលផ្អៅរត់ចូលនៅក្នុងរថយន្តទុនធំដឹកត្រីមួយគ្រឿងបណ្ដាលឲ្យក្របិយនោះបាទរងរបួសធ្ងន់នៅនឹងកន្លែងកើតហេតុហើយបានកាត់ឡើងបាទនៅវេលាម៉ោង2:00រសៀលថ្ងៃទី14ខែមីនាឆ្នាំ2021 នៅចំណុចភូមិប្រែកបាកណ្ដៀងឃុំប្រែកកណ្ដៀងស្រុកពីមរនៅខេត្តព្រៃវែងភ្លាមៗក្រោយពីម្ចាស់ក្របីបានទៅបង្ដឹងឲ្យសមត្ថកិច្ចមូលដ្ឋានជួយខ្វាត់រថយន្តដឹកដឹកត្រីខាងលើមួយគ្រឿងដើម្បីឲ្យម្ចាស់រថយន្តនោះបើដោះស្រាយជាមួយនឹងគាត់ក្រោយពីបុកក្របីរបស់គាត់ដែលរត់តាមផ្លូវសមត្ថកិច្ចក្រោយពីទៅទៅបានពាកបង្ដឹង ក៏បានខត់រົດយន្តខាងលើនោះដែលក compong <coughs> តែដឹកត្រីប្រមាណជាជាង8តោនពេលនេះផងដែរម្ចាស់ក្របីបានបង្ដឹងទាមទារសំណងរហូតដល់5000ដុល្លារពីភាគីខាងរົດយន្តឲ្យម្ចាស់ថ្លៃអើយក្រោយដោយសារតែត្រីជាច្រើនតោនបាទនៅក្នុងរົດយន្តនោះគឺត្រូវបានម្ចាស់រົດយន្តស្នើសុំឲ្យផ្ទេះត្រីទៅរົດយន្តផ្សេងប៉ុន្តែមិនត្រូវបានសមត្ថកិច្ច អនុញ្ញាតព្រមៗទេរហូតដល់វេលាម៉ោង8យប់ដោយខ្លាច់ខូចត្រីធ្វើម្ចាស់រថយន្តសម្្រាច់តំកល់លុយຕົកចំនួន2000ដុល្លារដើម្បីសុំយករថយន្តចេញប៉ុន្តែមិនបានអនុញ្ញាតឲ្យចេញនោះឡើយជាហេតុធ្វើឲ្យត្រីនៅលើរថយន្តនោះប្រមាណជា5ទៅ6តោនងាប់នឹងខូចខាតបើគិតជាតឹកប្រាក់រហូតដល់ខ្ទង់10000ដុល្លារ ដោយសារតែការយឺតយ៉ាវនៅក្នុងការផ្ទេយរថយន្តផ្សេងទៀតករណីပျက်ព័ន្នីលោកសេងពន្លងអធិការនគរបាលបានសរុបពីមរោលោកបានប្រាប់អង្គភាពសារព័ត៌មានឲ្យដឹងថារសៀលថ្ងៃទី15ខែមីតុនាឆ្នាំ2021នេះពិតជាមានករណីគ្រោះថ្នាក់ចរាចរណ៍រថយន្តបុកក្របីមែនបាទបុកក្របីងាប់ពីរក្បាលហើយយើងក៏បានបាត់បង់ជីវិតនៅលើផ្លូវនោះ ហើយលោកក៏ខាត់រថយន្តនោះដោយសារតែទៅទៅបានពីបណ្ដឹងពីម្ចាស់ក៏បីលោកអះអាងថាលោកខាត់តែរថយន្តបំណោះទំនិញនៅលើនោះគឺមិនបានខាត់នោះទេហើយម្ចាស់រថយន្តនឹងបានផ្ទេរត្រីបាទទាំងនោះប្រហែលជាមកជាង7យប់បាទទៅរថយន្តផ្សេងមួយទៀតផងដែរលោកក៏បានមិនចេះដូចនេះថាខ្ញុំនឹងខាត់រថយន្តទេតែទំនិញនឹងមិនបានខាត់ទេគាត់ផ្ទេរទៅឡានផ្សេង បាទតាំងតៃ២ម៉ោង7ជាងគណៈដែលបាទឡានយើងខត់ទុកគឺដើម្បីស្រាវជ្រាវបាទរោគបាត់ល្មើសតាមបណ្ដឹងរបស់ម្ចាស់ក្របីបាទគ្មានបណ្ដឹងខ្ញុំក៏គ្មានសិតខត់ទេហើយក្របីនៅនឹងកន្លែងកាត់ប្រមាណជា50ក្បាលបាននៅពីពីពេញផ្លូវហើយបុកងាប់នៅកន្លែងនឹង2ក្បាលយ៉ាងណាមេញភេកីខាងម្ចាស់រថយន្ត បដឹកត្រីបានសម្ដែងនៃការខកចិត្តយ៉ាងខ្លាំងចំពោះដំណោះស្រាយរបស់មន្ត្រីមូលដ្ឋានដោយមិនឲ្យគាត់ផ្ទេតំនឹងទៅបើកន្លែងផ្សេងព្រៀមៗហេតុអីក៏នាំគ្នាធ្វើឲ្យគាត់នឹងខូចខាតហើយគឺมันមានអ្នកណាទទួលខុសត្រូវគណៈរដ្ឋយន្តរបស់គាត់ក៏ពងតែបាក់តាមផ្លូវបើវងគ្របបីផ្អៅរត់ចូលខ្លួនឯងប៉ុន្តែជាការកាត់សមគាល់នៅក្នុងក្សាត់ពីហណៈ តាមតាមផ្លូវហើយរថយន្តរົດយន្តរបស់អ្នកដំណើរគឺមិនសូវឃើញម្ចាស់ចេញមកអះអាងនោះទេនៅក្នុងករណីរថយន្តរោងគ្រួសបើរោងនឹងការខូខាតជាពិសេសរថយន្តសេរីទំនើបទំនើបគណៈដែលករណីនេះស្រាប់តែម្ចាស់ក្របីបើចេញមកបង្ដឹងពីគីរថយន្តទៅវិញហើយសោកសំណងចំពោះបើក្របីដែលបានងាប់របស់ខ្លួនគណៈដែលក្របីបើផ្អើលរថយន្តចូលឡានរបស់គេកំពុងធ្វើដំណើរ បងប្អូនជាទីគោរពរាប់អានបាទសូមជម្រាបតើបងប្អូនអ្នកចេះច្បាប់ច្រើនក៏ដូចជាអំពុមៀមិញបាទអ្នកច្បាប់តើយល់យ៉ាងម៉េចដែរចំពោះបញ្ហានេះជារឿងត្រូវឬខុសបាទជាសัตว์ពីហណៈដែលមកចាស់ប្រឡែងឲ្យរົດពៀវវាលពាកលដោយមិនមានការគ្រប់គ្រងមិនមានករណីចងហើយនៅពេលដែលរົດជន់គេបុកបាទវារົດចូលរົດយន្តគេដោយខ្លួនឯងរົດជន់គេបុក ហើយនៅពេលនោះបាយជាម្ចាស់ក្របីប្រដឹងទាមទារ5000ដុល្លារឥឡូវនេះម្ចាស់ក្របីនឹងធ្វើឲ្យប៉ាត្រីរបស់គេនឹងខូចរອບតោនມັນត្រឹមតែប៉ុណ្ណោះបាទនៅពេលដែលសាស្ត្រពិហានៈទាំងនេះបាទត្រូវរថយន្តសេរីទំនើបបុកយើងមិនដែលឃើញមានករណីបាទដកស្រែអញ្ចឹងទេស្ងាត់ឲ្យជ្រៀបដោយចោលដូចស្េះប៉ុន្តែស្រាប់តែករណីរថយន្តធុនធំបុកវិញ បបាយជាឲ្យរដ្ឋជនសងគេទៅទៀតស្របពេលដែលសានពីហណៈគឺជាសានមានម្ចាស់ត្រឹមត្រូវគួរណាតែចង់បើគួរណាតែគ្រប់គ្រងឲ្យបានល្អបាយជាប្រឡែងឲ្យរដ្ឋពេញផ្លូវដែលជាផ្លូវសាធារណៈរបស់រដ្ឋទៅវិញយើងមិនដឹងថារឿងនេះបើអ្នកណាខុសអ្នកណាត្រូវទេមានតែអ្នកច្បាប់ទៅក្រៅទៅលើโลกអាចយល់ច្បាស់ដូចជានរព័រមីននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័រមីនថ្មីថ្មីបន្តតាមទៀតសូម Subscribe មួយឡាយ